លោកវិជ្ជាបណ្ឌិតឈឹមសុធារ៉ាខ្ញុំសូមជម្រាបសួរចា៎បាទជម្រាបសួរចា៎ខ្ញុំសូមអរគុណលោកវិជ្ជាបណ្ឌិតដែលបានជួយមកដល់ស្ទូឌីយោរបស់វិទ្យុប្រាំងអន្តរជាតិដើម្បីឲ្យយើងខ្ញុំបានជួបសម្ភាសន៍ដោយផ្ទាល់នៅថ្ងៃនេះប្រធានបទរបស់យើងថ្ងៃនេះគឺជជែកគ្នាអំពីសុខភាពផ្លូវចិត្តហើយដល់ចំពោះយើងជជែកអំពីជំងឺធ្លាក់ទឹកចិត្តតែម្ដងដោយសារតែបច្ចុប្បន្ននេះវាបានខ្លាយទៅជាប្រធានបទដ៏
ញ៉ាំគាត់ញ៉ាំដោយអត់បានគិតដើម្បីបំបាត់នៅអារម្មណ៍ឈឺចាប់របស់គាត់អញ្ចឹងធ្វើឲ្យទម្ងន់របស់គាត់ឡើង
ហើយគាត់តាមមួយចំនួនទៀតគឺគាត់គេងគេអាចលក់អ្នកខ្លះគេអាចលក់ទេប៉ុន្តែអ្នកខ្លះគេងលក់ច្រើនគឺចង់លងុយគេងខ្លាំងទោះបីជាភ្ញាក់ឡើងក៏នៅតែមានអារម្មណ៍ថាចង់លងុយទៀតដែរប៉ុន្តែនៅតែគេអាចគ្រប់អ្នកខ្លះមានលក្ខណៈយឺតពីព្រោះអ្នកជំងឺធ្លាក់ទឹកចិត្តភាគច្រើនយើងឃើញអ្វីៗយឺតអង់គ្លេសហៅ ហើយនៅសកម្មភាពគាត់យឺតយើងសួរទៅគាត់តម្មគាត់ទទួលបានហើយតម្មគាត់ឆ្លើយមកវិញមានរយៈពេលមួយយឺតប៉ុន្តែអ្នកខ្លះយើងឃើញលេះឡះបាទរបៀបគាត់លេះឡះខុសពីធម្មតាជាពិសេសឃើញច្រើនចាស់ចាស់ដែលធ្លាក់ទឹកចិត្តរបស់ចាស់ចាស់ច្រើនរបៀបលេះឡះលេះឡះហ្នឹងហើយក៏អានលេងមួយទៀតគឺគាត់អស់កម្លាំងណាទោះបីជាគាត់ញ៉ាំច្រើនក៏ដោយយើងមិនមិនយើងនិយាយថាគាត់ញ៉ាំច្រើនណាដើម្បីឲ្យមានកម្លាំងប៉ុន្តែគាត់នៅ
nó ai miên cầm hò feeling guilty tụ bây chưa vậy đã quật thưa nó viêm mình xăm tha nâng quật từ tôi khó thở bữa nay quật cất thở quật chỉ nạ miên cầm hò hơi dừng khơi tha ca bấm pin một nghĩa mà quật nó có thoi cho này chụp xe hở rồi ngay tha quật bấm pin cướp ca nghĩa về quật toàn chứ bữa nay nó về được quật chập làm chứ dừng sang kết khơi tha một nghĩa để quật thưa nó cứ thoi cho họ tại mà đó quật quật thưa ở ban sầm rách quật quật postpone bữa nay quật lược pel quật quật kết ở trong từ nam hôm nay từ chung từ châu rum từ thưa ca ấy chật đám hay cả này trong cái vẫn khi là quật ai miên cầm đặt trong sầm mập luôn pipro quật yêu tha vây cứ ấp nơi sầm mập quật quật chim mình nuôi miên nằm lại quật chim mình nuôi miên bây giờ quật ở sân khấm quật kết thúc quật ai thưa ai cá chấn quật miên cầm đặt trong sầm mập luôn hay bờ sân chật ngốn ແລະຕຶກຈັດທົ່ນກໍອາດເປັນສະຫຼັບຄົນບາດໂລກສັນຍາແຕ່ອັນນີ້ກາດຫຼັງເລືອມະນຸດກຸ່ມເພດກຸ່ມໄວຫຼືຫມູ່ກໍຍັງເຫຼືອຈ້າບາດກຸ່ມເພດກຸ່ມໄວບາດປອນຕາແລະກະນະຄ້າໄວຄ້າວີວີຄໍຄືປີໄວຄ້າຕິດອຸທິຫໍຍໍາເຫຼືອທິຫໍການທະແລະຕຶກຈັດຂອງມະນຸດຈ້າເຄີຍແລະກະນະໂດຍເລັດຫຼາຊານໃຫ້ນັງລະບຽບຄັງຊານບາດໃຫ້ເບີຄໄມ້ໆຈົນກາ អាចស្ងៀមស្ងាត់អាចស្ងំបាទប៉ះសិនបាទលោកវិជ្ជាប្រៀបមានប្រសាសន៍ថារោគសញ្ញានៃជំងឺនេះកើតឡើងលើមនុស្សគ្រប់ភេទគ្រប់វ័យអញ្ចឹងហេតុអីបានជាមនុស្សម្នាក់មានជំងឺធ្លាក់ទឹកចិត្តហើយម្នាក់ទៀតគ្មានចា៎បាទតាមពិតយើងអត់គួរប្រៀបធៀបរវាងមនុស្សម្នាក់ទៅមនុស្សម្នាក់ឯងពីព្រោះអត់ដូចគ្នាអ្វីៗអត់ដូចគ្នាទេអឺឲ្យដែលមាននៅក្នុងខួរក្បាលរបស់ម្នាក់ក៏វាមិនដូចម្នាក់ទៀតដែរ អ្វីដែលមាននៅក្នុងខួរក្បាលរបស់ម្នាក់ក៏វាមិនដូចម្នាក់ទៀតដែរទី២ខ្ញុំសង្កេតខ្លាំងរបស់មនុស្សម្នាក់ម្នាក់សមត្ថភាពក្នុងការទប់ទល់ចំពោះវិបត្តិដោះស្រាយវិបត្តិរបស់មនុស្សម្នាក់ៗខុសគ្នាអានឹងសំដៅទៅលើការគិតការយល់ឃើញរបស់មនុស្សម្នាក់ៗចំពោះរឿងអ្វីកើតឡើងក៏ខុសគ្នាហើយនឹងបរិបត្តិបរិស្ថានសង្គមដែលមនុស្សរស់នៅខុសគ្នា ចឹងអ្វីៗហ្នឹងគឺខុសគ្នាអញ្ចឹងមនុស្សម្នាក់ម្នាក់អាចមានលទ្ធភាពឬក៏កម្រិតនៃជំងឺធ្លាក់ទឹកចិត្តហ្នឹងក៏ខុសគ្នាអ្នកខ្លះមានបញ្ហាប៉ុណ្ណឹងក៏អាចគ្រប់គ្រងបានក៏គ្រប់គ្រងស្ថានភាពបានក៏ដោះស្រាយបានក៏អត់អីប៉ុន្តែអ្នកខ្លះគឺបាក់ខ្លាំងក៏មិនអាចគ្រប់គ្រងបានក៏មើលអ្វីៗនៅក្នុងផ្លូវមិនល្អអញ្ចឹងក៏អាចមានជំងឺចា៎បើសិនជាមនុស្សម្នាក់គាត់មើលអ្វីៗក្នុងផ
ពីដើមឡើយបុគ្គលម្នាក់ម្នាក់អាចមានកម្រិតនៃការគិតការមើលឃើញអ្វីៗដែលកើតឡើងហ្នឹងខុសគ្នាអញ្ចឹងការមើលឃើញហ្នឹងវាអាចមានឥទ្ធិពលទៅលើជំងឺទឹកវិជ្រើនប៉ុន្តែការដែលគាត់មានកម្រិតអវិជ្ជមាននៅពេលដែលគាត់មានជំងឺធ្លាក់ទឹកចិត្តមិនមែនជាកំហុសរបស់គាត់ទេចា៎លោកវិជ្ជាបណ្ឌិតថាតើអ្នកជំងឺធ្លាក់ទឹកចិត្តនៅស្រុកខ្មែរយើងលោកប្រឈមនឹងការពិបាកអ្វីខ្លះបាទជំពោះ ការប្រឈមអ្នកជំងឺធ្លាក់ទឹកចិត្តយើងអាចមានច្រើនទី 1 គឺអ្នកជំងឺខ្លួនឯងអត់យល់អំពី
មីក្រូជំងឺរបស់យើងនៅខ្វះខាតច្រើននៅក្នុងស្រុកយើងធ្វើទៅបាត់តែយើងមានគ្លីនិកច្រើនមន្ទីរពេទ្យមួយចំនួនមានសេវាជំងឺព្យាបាលជំងឺផ្លូវចិត្តប៉ុន្តែក៏ទាមទារឲ្យដូចថាបង្កើនគុណភាពនៃការព្យាបាលនឹងឲ្យបានច្រើនជាងនឹងដែរហើយតកតងនឹងថ្នាំនៅប្រទេសយើងក៏មិនទាន់មានថ្នាំល្អៗដូចនៅប្រទេសជិតខាងដែរអញ្ចឹងកត្តាទាំងអស់ហ្នឹងដែរវាបង្កការលំបាកដល់អ្នកជំងឺដែលមានជំងឺផ្លូវចិត្តចា៎លោកវិជ្ជា
ហើយយើងត្រូវប្រើវិធីវិជ្ជសាស្ត្រផងឬក៏វិធីមិនមែនវិជ្ជសាស្ត្រក៏ដោយបាទអញ្ចឹងយើងទាំងអស់គ្នាត្រូវយល់ថានេះវាជាជំងឺអញ្ចឹងអ្នកណាក៏អាចកើតមានជំងឺនឹងដែរអញ្ចឹងយើងមិនគួរមើលងាយសោចំអកចំពោះអ្នកមានជំងឺធ្លាក់ទឹកចិត្តឬក៏ជំងឺផ្លូវចិត្តទៅទូទៅទេអញ្ចឹងយើង យល់ថាការមានជំងឺធ្លាក់ទឹកចិត្តឬក៏ជំងឺផ្លូវចិត្តមិនមែនជាកំហុសរបស់គាត់ទេចាអញ្ចឹងយើងគួរលើកទឹកចិត្តគាត់ឲ្យទទួលមកទទួលការប្រឹក្សាយោបល់ពីព្រោះថាជាកត្តាសំខាន់ណាស់អ្នកដែលមានជំងឺធ្លាក់ទឹកចិត្តឬក៏ជំងឺផ្លូវចិត្តចាំបាច់ត្រូវការមនុស្សម្នាក់ដែលយល់អំពីបញ្ហាជាពិសេសអ្នកផ្ដល់ប្រឹក្សាហ្នឹងដើម្បីឲ្យគាត់ហ្នឹងអាចរំលែកបន្ធូអារម្មណ៍តានតឹងរបស់គាត់ អញ្ចឹងការបន្ធូអារម្មណ៍តានតឹងពីដំបងដំបងហ្នឹងក៏ជួយទប់ស្កាត់គាត់ដែរអញ្ចឹងគាត់អាចបើកចំហស្វែងរកជំនួយអញ្ចឹងការបើកចំហស្វែងរកជំនួយហ្នឹងគឺជាកត្តាសំខាន់ដែលបង្កើននៅភាសាអង់គ្លេសថា resilience ឲ្យភាពរឹងមាំរបស់គាត់បាទវាមិនមែនជាភាពទន់ខ្សោយទេប៉ុន្តែវាបង្ហាញនូវភាពខ្លាំងក្លាក្លាហានមិនរឹងមាំរបស់អ្នកជំងឺវិញ អញ្ចឹងគួរលើកទឹកចិត្តទាំងអស់គ្នាដើម្បីឲ្យគាត់មកទទួលការព្យាបាលចំពោះអ្នកធ្លាក់ទឹកចិត្តវិញក៏មិនត្រូវបន្ទោសខ្លួនឯងដែរត្រូវហ៊ានបើកចំហណាត្រូវហ៊ានបើកចំហអំពីអារម្មណ៍របស់ខ្លួនទៅប្រាប់អ្នកជំនាញជួនកាលយើងនិយាយរឿងរបស់យើងទៅប្រាប់អ្នកអត់ជំនាញអ្នកអត់ជំនាញក៏គ្នាអត់យល់ដែរអញ្ចឹងអ្វីដែលគ្នាឆ្លើយមកវិញអាចគ្រាន់តែបង្កឲ្យមានអារម្មណ៍ធ្លាក់ទឹកចិត្តបន្ថែមទេអញ
dương xoay rô ca bị cửa bọc gọp đào vị trí trí viện. Hai chúm lạch mùi tiết nhầm trong dù thà trong một chạy đại thà ca pra vị thi mình mến với chất xác mà chúm nôn tiết đôi chìa ca pra ca kết tâm tạm bài bộ phật sát sá na miền vị thị ấp rum chân làm bài chui nẹt chúng đưa thẹn thực chất ao miền smart đầy hơi nâng ca hát samati ca đọ tầng hầm pipro hờ dương thời vô tha nộp đầy miền pành hà thẹn thực chất dương miền rầm tan tầng nồng chất dương miền rầm tầng nồng trung chẳng ca đọ tầng hầm nó nghe về bản thu về cắt bản thoi nô rộ sinh nhà chân na pipro vị thôi ở miền ตลอดระยะภิบในอุสมันនឹងជាតិគីមីនៅក្នុងឈាមអញ្ចឹងធ្វើឲ្យគាត់បានប្រសើរដែរការធ្វើលំហាត់ប្រាណក៏ល្អព្រោះចាំបាច់ព្រោះធ្លាក់ទឹកចិត្តគឺវាធ្វើឲ្យយើងឡើងចង់ធ្វើអីហើយប៉ុន្តែការធ្វើលំហាត់ប្រាណវានឹងជួយឲ្យបង្កើននៅតលរយៈភិបនៃជាតិគីមីដែលថយចុះនៅក្នុងខួរក្បាលហើយ
ហើយមួយទៀតការចូលរួមនៅក្នុងសង្គមមិត្តភ័ក្ដិព្រោះជាងឫទ្ធិលក្ខណៈទឹកចិត្តតែងតែចង់ឲ្យយើងនឹងដកខ្លួនចេញចង់ជួបគេឯងអញ្ចឹងការធ្វើបែបហ្នឹងវាគ្រាន់តែឲ្យគាត់នឹកឃើញនៅរឿងមិនល្អល្អបន្ទោសខ្លួនឯងទេអញ្ចឹងចាំបាច់គាត់ត្រូវតែលះដោយថាចេញមករកជួបមិត្តភ័ក្ដិចូលរួមក្នុងសង្គមគេដើម្បីឲ្យអារម្មណ៍គាត់នឹងបានប្រសើរចាចុងក្រោយលោកប្រចាំដែលថាអ្វីបានជាយើងគ្រប់គ្នាគួរតែយកចិត្
ហើយយើងត្រូវយល់ថាសុខភាពផ្លូវចិត្តនឹងសំខាន់ណាស់បើសិនជាវាមិនល្អវាសុខភាពផ្លូវចិត្តនឹងមិនល្អសុខភាពផ្លូវកាយមិនល្អនឹងវាតាក់ទងគ្នាទាំងពីរហ្នឹងអញ្ចឹងការបំពេញការងារ នៅក្នុងកន្លែងធ្វើការឬក៏ការរស់នៅក្នុងសង្គមគ្រួសារយើងក៏អត់ល្អដែរបើយើងម្នាក់មានជំងឺផ្លូវចិត្តហើយយើងមិនដោះស្រាយវានឹងប៉ះពាល់គ្រប់គ្នាទាំងអស់អញ្ចឹងចាំបាច់ត្រូវយកចិត្តទុកដាក់ចំពោះសុខភាពផ្លូវចិត្តអំពីជំងឺផ្លូវចិត្តហ្នឹងណាចា៎ដោយអរពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយនឹងវិជ្ជបណ្ឌិតឈឹមសុធារាដែលត្រឹមនេះហើយខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកឈឹម
នៅខាងក្រោមចុច Subscribe ហើយចុចសញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូថ្មីៗ